សូមគោរពនឹងជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាដងសិល្បៈមិនចាញ់ស្វាមីប្រមាណទេបើប្រពន្ធព្រាបសវត្តលេងមួយក្បាច់នេះស្មានតែកំឡោះសង្ហាមកពីណាបងប្អូនជាទីគោរពរាប់អានបើនៅពេលថ្មីៗនេះបន្ទាប់ពីបទកង់3របស់លោកព្រាបសវត្តបានចេញនៅក្នុងផលិតកម្មថ្មីរបស់ខ្លួនយើងមើលឃើញថាអ្នក
chumring lo preap savan kan tae mien phiep rung mom chung mon tae tien kraoy pi kon pro tang bay ping kamloh rung mom oh tae dara pro rup ni taeng tae bonghang sakamapheap swit swin chmuoy nung propon tve dong ba tu bay chea mien vay chrie chre bantik men hai khluon ba pet chea mien ka ping chan ba chumpu chumnong snaeha pdai propon muoy ku ni ba neu tae la ok la eun neu tae mon chanh khmeing khmeing ponman lai លើពីនេះទៅទៀតពីមួយថ្ងៃទៅមួយថ្ងៃតារាចម្រៀងរូបនេះតែងតែបាននៅក្បែរភរិយារបស់ហាងសេចក្តីសុខហើយផ្ដល់នៅពេលវេលាគ្រប់គ្រាន់សម្រាប់ប្រពន្ធជានិច្ចនៅក្នុងនោះផងដែរមួយរយៈចុងក្រោយនេះគេសង្កេតឃើញថាតារាប្រុសរូបនេះបាននឹងភរិយាក៏និយមលេងបណ្ដាញទំនាក់ទំនងសង្គមតិកតុកថតវីដេអូខ្លីៗបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមហ្វេសប៊ុកយ៉ាងសប្បាយបាននឹងបានបាបង្កើតភាពស្និទ្ធស្នាល ຈົ່ງປູຄຽນເລືອດດາມແຖມຕິດພອງໂຕຊິຢ່າງນາມົນນີ້ບັນຕິດລູກປຽບສະຫວານບານບັງຫໍບາວິດີໂອພະລິຍາກົມປົງຕະຮ່ວມເລງໃນក្នុងບັດໄໝរបស់ລູກຕອນບາຢ່າງສະບາຍຮີຮີໂດຍພະລິຍາរបស់ດາລາບາຮູບນີ້ບານຕົກຕາຍຄູນບາຄູຫມົກຄູຫມອດແປບາຫມູກຫາຍສະເລຍແປສໍາເລືອກບໍາແປສະດຽງຕະນຶງບໍລະເມື່ອສັ່ງແຕ່ມັນສະກອລຕິດພອງໂດຍໄລຖືອໍການແຕ່ຈັບອารົມຕິດນູພະລິຍາរបស់ລູກຮູບນີ້ບານບັ
chấp ở rộng rồi hốt thua ở nhà quảm trô. Bà mơ sang tay, mình đạp này từ hai cục khuya mơ tới. Bà bất chìa lôi mẹn tên, đại dương mơ sang tay mình mẹn chìa nè sẵn lông sẵn mộng chẳng. ភារិយារបស់លោកព្រាបសវណ្ណបាននៅពេលដែលចេញមួយបទនេះបាទធ្វើឲ្យអ្នកស្រីរួមឡើងផ្អើលបាទបណ្ដាញទំនាក់ទំនងសង្គមTikTok បាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like